បាទសូមជម្រាបសួរបងប្អូនជនរួមជាតិជាទីមេត្រីបាទគណៈពេលនេះខ្ញុំបាទសានមន្ត្រីកំពុងធ្វើការផ្សាយផ្ទាល់ចេញពីភូមិមកគ្រឹះបាទរបស់អៃដាមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងអតីតហើយយើងឃើញថាបន្ទាប់ពីខុតកាលៃអៃដាមគង់ចម្រើនមកទទួលញាត់ដល់ភូមិមកគ្រឹះរបស់អៃដាមស៊ិនសុងយើងឃើញថាដំណក់ឈាមតែមួយគត់កូនប្រុសបង្កើតរបស់អៃដាមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាកំពុងតែអុចធូបជាមួយនឹងក្រុមគ្រួសារញាតិមិត្តសាច់ញាតិបាទដើម្បីគោរពវិញ្ញាណក្ខន្ធបាទដល់អៃដាមស៊ិនសុងបាទនេះគឺជាកូនស្រីតូលតែមួយរបស់លោកប្អូនសិនពិសាមកកសាងអ្វីដែលបងខំធ្វើសូមជួយថែសារកូនចៅអំឲ្យស្ត្រីមើលងាយតកូនចៅចាប់ពីពីនេះតទៅពីពីនេះតើកុំឲ្យមានសូមបានតែសុខដែរទៅបងអូនបានទៀតបងតាសាកូនឲ្យជួយផ្នែកណាឲ្យបានលើកូនឲ្យនៅគង់គង់កុំឲ្យមានអ្នកណាមកលុបលាន់បានហើយការងារនេះគឺសុំឲ្យជួយសម្រួលសម្រាប់ឲ្យដល់សម្ដេចដាច់ចូលឲ្យបានឆាប់រហ័សជាញាប់ឲ្យបានដឹកបងប្អូនអ្នកនឹងចាំមើលផ្លូវទៅតឹងមើលផ្លូវដែលមកគ្រប់ត្រូលដែលបងប្អូនដែលនៅមិនបានព្រោះរឿងតែក្មួយប្របាក់នេះដូច្នេះហើយសូមបងជួយក្នុងរឿងហ្នឹងឲ្យបានសម្រាប់ជាស្ថាបពបាទនេះសឹកតែសាច់ញាតិនិងក្រុមគ្រួសារញាតិមិត្តបាទបងប្អូនដើម្បីបួងសួងគោរពវិញ្ញាណក្ខន្ធដល់អៃដាមស៊ិនសុងបាទតែជួយគេហៅថាបន្ទន់ចិត្តលោកពុងយាវសាយអគ្គនាយកធនាគារកណានិយាឲ្យព្រមយកទទួលសំណងនៅទឹកប្រាក់ចំនួន6លានដុល្លារសហរដ្ឋអាមេរិកដែលលោកស្រីឡុងសខនហៅឡុងសខនជាភរិយាត្រូវជាម្ដាយរបស់បងច័ន្ទវិសាលគប់ខិតជាមួយនឹងកូនប្រុសបាទប្តីមុនយកទៅបញ្ចាំនៅទៅនីតិកណារិយាឥឡូវនេះដំណក់ឈាមរបស់លោកសិនសិនសុងបាទគឺលោកសិនវិសាលបាទចេញមុខសងចំនួន6លានដុល្លារបាទយើងឃើញថានៅពីមុខដាក់រូបថតអៃដាមស៊ិនសុងគឺថាមានសែនផ្លែឈើមានចិត្តរូបភាពអនុស្សាវរីយ៍កម្រងអនុស្សាវរីយ៍ជាមួយនឹងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបងប្អូនអាចទស្សនាកម្រងរូបថតអនុស្សាវរីយ៍បាទជាមួយនឹងសម្ដេចតេជោហ៊ុនសែនអត់ទៅអត់ទៅបានលើកមិនដល់បានមិនដល់បានជោគជ័យ
បងអ៊ំនេះដល់កូននេះយកចែកលើកបាទនេះគឺជាសាច់ញាតិត្រូវជាមីងត្រូវជាអ៊ំត្រូវជាក្មួយត្រូវជាចៅចៅលួតចៅលីរបស់អៃដាមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាបាទបួងសួងបាទសូមឲ្យលោកពុងយាវសៅអគ្គនាយកធនាគារកណ្ដាលយាព្រមទទួលយកសំណង6លានដុល្លារបាទដែលប្អូនស៊ិនវិសាលជាកូនប្រុសបង្កើតដំណក់ឈាមតែមួយគត់បាទដំណក់ឈាមតែមួយគត់របស់អាដាមស៊ិនសុងដែលម្ដាយបង្កើតខុបខិតជាមួយនឹងកូនប្តីមុន3នាក់យកអចលនទ្រព្យត្រូវបញ្ចាំនៅធនាគារកណ្ដាលយាកូនសាកូនចៅពងធ្វើសម្រោសំភ្លៀងបាន100មេអេសំភ្លៀងសំបាទបងប្អូនឃើញហើយនេះគឺជាអបិយជំនឿមួយនៅក្នុងសង្គមខ្មែរយើងតែតែមានពិធីបួងសួងបួងសួងបាទដល់ជីដូនជីតាកុងម៉ាបាទគឺថានៅតែមានជំនឿទេបងប្អូនបាទពិធីគោរពវិញ្ញាណក្ខន្ធបាទយើងឃើញថាប្រជាពលរដ្ឋព្រឹកនេះផងដែរយើងឃើញថាមានវត្តមានលោកអភិបាលខណ្ឌចំការមូនលោកអធិការរងបាទលោកអធិការបាទពិសេសគឺឯកឧត្តមគង់ចម្រើនតំណាងឲ្យខុតកាឡៃរបស់សម្តេចនាយកហ៊ុនសែនបានអញ្ជើញមកទទួលយកញ៉ាត់ដល់គូមកគ្រឹះរបស់ឯកឧត្តមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនេះព្រឹកនេះផងដែរហើយមិនឲ្យសញ្ញាតបងប្អូនធ្វើការដង្ហែទៅទេបាទខ្លាចមានបញ្ហាការកកស្ទះចរាចរណ៍វាធ្វើឲ្យខុសច្បាប់របស់រដ្ឋផងដែរប៉ះពាល់ដល់កិច្ចការសាធារណៈបាទអញ្ចឹងហើយបានឯកឧត្តមគង់ចម្រើនដឹកនាំបាទនឹងអញ្ជើញមកឥឡូវនេះយើងឃើញថាសញ្ញាតដែលនៅខេត្តព្រៃវែងក៏ធ្វើដំណើរអុចភូកបួងស្រួងហើយក៏វិលដំណើរទៅគេឋានវិញរៀងខ្លួនផងដែរហើយឯកឧត្តមគង់ចម្រើនគាត់នឹងផ្ដល់ហើយយើងឃើញថានឹងមានវត្តមានរបស់បងសិនវិសាលគឺថាបានជួនដំណើរសាច់ញាតិបាទវិលត្រឡប់ទៅគេឋានវិញរងចាំស្ដាប់បាទដំណឹងពីខតកាឡៃសម្តេចនាយកហ៊ុនសែនបាទសង្ឃឹមថាបាទគឺថាគាត់បានរៀបចំទៅនេះគាត់នេះជាសាច់ញាតិទេបងប្អូនណាជាសាច់ជាញាតិជាក្មួយជាមីងជាមាបាទវល់ត្រឡប់ទៅដោយសារតែស្រឡាញ់អាដាមស៊ិនសុងបាទកាលពីគាត់នៅមានជីវិតគាត់តែងតែប្រស្រ័យតាក់ទងជាមួយនឹងអ្នកភូមិផងលបងជាមួយជាសាច់ជាញាតិជាបងជាប្អូនជាមីងជាមាជាដូនមួយជាទួតមួយអីហ្នឹងគឺថាគាត់បាទគាត់ធ្វើល្អហើយបានគេស្រឡាញ់គាត់ច្រើនបាទជាច្រើនរយគ្រួសារហើយប្រជាពលរដ្ឋគាត់អ្នកសាច់ញាតិហ្នឹងគាត់ថាបើសិនជាមិនមានដំណោះស្រាយទេគាត់ថានឹងមកលើក្រោយគឺថាហើយជាច្រើនឃុំបាទដើម្បីទៀមទាបាទការទៀមទានេះមិនមែនជាការទៀមទាឲ្យលើកបំណុលទាំងស្រុងទេបងប្អូនណាមានន័យថាស្របច្បាប់បាទស្របច្បាប់មានន័យថា
លោកស៊ិនវិសាលកូនមកកើតសពអៃដាមស៊ិនសុងជាដំណក់ឈាមតែមួយគត់របស់អៃដាមស៊ិនសុងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជានោះគឺថាចេញមុខបែកភ្លេងទៅចេញមុខសងជំនួសបាទសងជំនួសដែលអ្នកស្រីបាទឡុងសាខនហៅឡុងសាខនជាម្ដាយបង្កើតខុបខិតជាមួយនឹងកូនប្តីមុននឹងបាទយកលួចយកអចលនៈទ្រព្យជាច្រើនកន្លែងទៅបញ្ចាំធនាគារកាណាឌីយ៉ាអញ្ចឹងសរុប6លានអញ្ចឹងបងស៊ិនវិសាលហ្នឹងគឺចេញសងបាទជំនួសឲ្យគាត់សំណូមពរឲ្យធនាគារកាណាឌីយ៉ាហ្នឹងព្រមទទួលយកសំណងគាត់សងទៅពីព្រោះថាផ្ទះនេះបែកធ្លាយរឿងដីច្រើនកន្លែងណាគាត់ថាគាត់នៅដីគៀនស្វាយមួយហ្នឹងលក់18លានដុល្លារបាត់ទៅហើយហើយគ្រាន់តែលក់ហ្នឹងសងមិនអស់ទេបាទមានអាប់ឲ្យគ្រូសាគាត់មកវិញហើយផ្ទះនេះគឺជាមួយផ្ទះគេគាត់ចង់ទុកផ្ទះគេឪពុករបស់គាត់បាទហើយឪពុកគាត់ហ្នឹងបានលាចាក់លោកភូមិគ្រឹះនេះតែម្ដងជាប់នឹងរបងក្រសួងមហាផ្ទៃអញ្ចឹងបានគាត់ខិតខំប្រឹងប្រែងទាំងផ្លូវច្បាប់ទាំងផ្លូវការទូតបាទដើម្បីសំណងបាទហើយគាត់ធ្វើអ្វីស្របច្បាប់តែប៉ុណ្ណោះគ្រាន់តែថាគាត់សុំទទួលអង្វរបាទឲ្យអគ្គនាយកធនាគារកាណាឌីយ៉ាព្រមទទួលយកសំណងហើយគាត់មិនបានខឹងម្ដាយគាត់អីទេឬក៏បងប្អូនសាច់ញាតិគាត់ទេបាទគាត់មិនខឹងទេប៉ុន្តែគាត់ស្រឡាញ់តែជាគេរបស់ឪពុកគាត់បាទទុកបាទអញ្ចឹងហើយបានគាត់ចេញលុយសងចំនួន6លានដុល្លារបងប្អូនច្រើនណាស់បាទហើយបងប្អូនបានស្ដាប់អំពីប្រវត្តិរបស់គាត់ហើយមានគេតាមបាញ់សម្លាប់គាត់នៅកំពង់សោមមានគេចាក់ម្ដាយគាត់នឹងតាមការរៀបរាប់របស់គាត់ចាក់ឃុំឃាំងគាត់នៅក្រោយផ្ទះនោះបាទគឺថាបានសម្ដេចជាស៊ីមជាអន្តរាគមហើយបានសម្ដេចកលាហមសខេងបានសម្ដេចពិសេសគឺសម្ដេចតេជោហ៊ុនសែនបាទកុំអីនឹងជីវិតគាត់មិនដឹងជាយ៉ាងណាទេបាទប៉ុន្តែដោយសារតែគេហៅថាមនុស្សយើងគេហៅថាមានបារមីការពារគាត់ថាទោះបីជាក្របអាកាសបាញ់ដោយទឹកភ្លៀងលើឡានរបស់គាត់ជីវិតគាត់នៅតែថ្លៃបាទដែលគាត់បានរៀបរាប់បងប្អូនឃើញហើយបាទហើយខណៈពេលនេះខ្ញុំបាទសានមុនធឿនក៏សូមលំអោនកាយគ្រប់លីហើយបងប្អូនឃើញហើយនេះគឺនៅពីមុខនេះមានការតាំងរូបថតបាទតាំងរូបថតហើយបាទខ្ញុំចាប់រូបថតឲ្យបងប្អូនមើលបន្តិចចុះដើម្បីឲ្យចប់ចុងចប់ដើមបាទនេះគឺជារូបថតរបស់អៃដាមស៊ិនសុងបាទបាទស៊ិនសុងបងប្អូនស្គាល់ពេលខ្លះក្មេងៗស្គាល់ក្រោយមិនបានស្គាល់ទេនេះអៃដាមស៊ិនសុងបាទអៃដាមស៊ិនសុងសូមបញ្ជាក់ប្រាប់បងប្អូនជនរួមជាតិផងដែរថាអៃដាមស៊ិនសុងជារដ្ឋមន្ត្រីបាទក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាបាទបងប្អូនឃើញហើយនេះទៅលោកបងប្អូនយើងខ្លះអត់បានស្គាល បាទហើយគាត់ក៏ជាមិត្តរួមអាវុធបាទអ្នកស្នេហាជាតិវរៈជនបាទគាត់គឺជាវរៈជនខ្មែរអ្នកស្នេហាជាតិពិតបាទរួមមិត្តរួមអាវុធជាមួយនឹងសម្ដេចតេជោសែននេះបងប្អូនឃើញសម្ដេចតេជោសែនបាទនេះសម្ដេចតេជោសែនពីក្មេងបងប្អូនចាំងតិចនេះបងប្អូនឃើញហើយបាទ
ងប្អូនឃើញអារម្មណ៍សិនសុខបាទអានេះវត្តមានរបស់សម្ដេចតេជោហ៊ុនសែនបាទជាកម្រងរូបថតដ៏កម្របានឃើញហើយជារូបថតកម្រងរូបថតអនុស្សាវរីយ៍100ពាន់អត្តន័យ100ពាន់ខ្លឹមសារជាកម្របានឃើញណាក្មេងៗតកក្រោយសូមជួយទស្សនាបាទរូបថតនេះគឺជារូបថតសម្ដេចតេជោហ៊ុនសែនបាទបងប្អូនឃើញរូបកដាលគឺរូបសម្ដេចតេជោហ៊ុនសែនបាទតេជោហ៊ុនសែនខ្ពស់បាទខ្ពស់ស្លាក់ស្អាតបាទបងប្អូនឃើញសិតតែមើលរូបអាវុធហ៎ហើយរូបថតនេះក្មេងៗតកក្រោយគេបានឃើញហ។បាទគណៈពេលនេះខ្ញុំបាទសានមន្តឿនក្នុងនាមជាចាងវាងកសែតសំលេងស្នាជាតិក៏សូមថ្លែងអំណរគុណចំពោះវត្តមានឯកឧត្តម
អ្នកអកញ្ញាលោកជំទាវបាទអស់លោកលោកសិស្សកញ្ញាពិសេសគឺបងប្អូនដែលបានតាមដានសាច់រឿងនេះយើងនឹងតាមដានរឿងនេះដោយភាកចាក់បញ្ចាំងនៅក្នុងកញ្ចក់ទ្រទស្សន៍បាទគណៈពេលនេះខ្ញុំបាទសាមធានសូមលំអរកាយគោរពលាដើម្បីស្វែងរកព័ត៌មានថ្មីថ្មីជូនបងប្អូនទៀតបាទរឿងខ្លះគឺមានតាមដានរឿងភាករឿងខ្លះមួយភាកចប់បាទរឿងនេះត្រូវតែតាមដានរឿងភាកអរគុណបងប្អូនតាមសូមរងចាំតាមដានទាំងអស់គ្នានៅភាកបន្តបាទសូមជម្រាបសួរបងប្អូនជនរួមជាតិជាទីមេត្រីបាទគណៈពេលនេះខ្ញុំបាទសានមន្តធានកំពុងធ្វើការផ្សាយផ្ទាល់ចេញពីភូមិមកឫសបាទរបស់អៃដាមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងអតីតហើយយើងឃើញថាបន្ទាប់ពីខុតកាលៃអៃដាមគង់ចម្រើនមកទទួលញាត់ដល់ភូមិមកឫសរបស់អៃដាមស៊ិនសុងយើងឃើញថាដំណក់ឈាមតែមួយគត់កូនប្រុសបង្កើតរបស់អៃដាមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាកំពុងតែអុចធូបជាមួយនឹងក្រុមគ្រួសារញាតិមិត្តសាច់ញាតិបាទដើម្បីគោរពវិញ្ញាណក្ខន្ធបាទដល់អៃដាមស៊ិនសុងបាទនេះគឺជាកូនស្រីតូលតែមួយរបស់លោកប្អូនមករំលឹកសិនពិសាមកខំខាងឲ្យតែមកខំធ្វើសូមជួយថែសារកូនចៅអំឲ្យស្ត្រីមើលងាយតើកូនចៅចាប់ពីទីនេះតទៅពីទីនេះទៅកុំឲ្យមានសូមឲ្យបានតែសុខតែទៅបានកូនបានទៀតបងប្អូនណាយកញ៉ៃទៅដល់លោកបានក្នុងកន្លែងនេះប៉ុន្តែប៉ុន្តែគឺថាឲ្យបានលើកូនឲ្យនៅគង់គង់កុំឲ្យមានអ្នកណាមកលុបលាន់បានហើយការងារនេះគឺសុំឲ្យជួយសម្រួលសម្រាប់ឲ្យដល់សម្ដេចដាច់ចូលឲ្យបានឆាប់រហ័សជាញាប់ឲ្យបានដឹកបងប្អូនអ្នកនឹងចាំមើលផ្លូវទៅតាមមើលផ្លូវដែលមកគ្រប់គ្រងដល់បងប្អូនដែលនៅមិនបានព្រោះរឿងតែក្មួយប្របាក់នេះដូច្នេះហើយសូមបងជួយក្នុងរឿងហ្នឹងឲ្យបានសម្រេចជាស្ថាបពរបាទនេះសឹកតែសាច់ញាតិនិងក្រុមគ្រួសារញាតិមិត្តបាទទឹកដប់បាទបងប្អូនដើម្បីបួងសួងគោរពវិញ្ញាណក្ខន្ធដល់អៃដាមស៊ិនសុងបាទតែជួយគេហៅថាបន្ទន់ចិត្តលោកពុងយាវសាយអគ្គនាយកធនាគារកណានិយាឲ្យព្រមយកទទួលសំណងនៅទឹកប្រាក់ចំនួន6លានដុល្លារសហរដ្ឋអាមេរិកដែលលោកស្រីឡុងសខនហៅឡុងសខនជាភរិយាត្រូវជាម្ដាយរបស់បងច័ន្ទវិសាលគប់ខិតជាមួយនឹងកូនប្រុសបាទប្តីមុនយកទៅបញ្ចាំនៅទៅនីតិកណារិយាហើយឥឡូវនេះដំណក់ឈាមរបស់លោកសិនសិនសុងបាទគឺលោកសិនវិសាលបាទចេញមុខសងចំនួន6លានដុល្លារអ្នកអីទេដល់ខ្ញុំបាទ
បាទយើងឃើញថានៅពីមុខដាក់រូបថតឯដំសិនសុងគេថាមានសែនផ្លែឈើមានចិត្តរូបភាពអនុស្សាវរីយ៍កម្រងអនុស្សាវរីយ៍ជាមួយនឹងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបងប្អូនអាចទស្សនាកម្រងរូបថតអនុស្សាវរីយ៍បាទជាមួយនឹងសម្ដេចតេជោហ៊ុនសែនបាទនេះគឺជាសាច់ញាតិត្រូវជាមីងត្រូវជាអ៊ំត្រូវជាក្មួយត្រូវជាចៅចៅលួតចៅលីរបស់អៃដាមសិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាបាទបួងសួងបាទសូមឲ្យលោកពុងយាវសៅអគ្គនាយកធនាគារកណារយាព្រមទទួលយកសំណង6លានដុល្លារបាទដែលប្អូនសិនវិសាលជាកូនប្រុសបង្កើតដំណក់ឈាមតែមួយគត់បាទដំណក់ឈាមតែមួយគត់របស់អាដាមសិនសុងដែលម្ដាយបង្កើតខុបខិតជាមួយនឹងកូនប្តីមុន3នាក់យកអចលនៈទ្រព្យត្រូវបញ្ចាំនៅធនាគារកាណាឌីយ៉ាកូនសាកូនចៅពងធ្វើសម្រោសំសំភ្លៀងបាន100មេអេសំភ្លៀងសំបាទបងប្អូនឃើញហើយនេះគឺជាអបិយជំនឿមួយនៅក្នុងសង្គមខ្មែរយើងតែតែមានពិធីបួងសួងបាទដល់ជីដូនជីតាកុងម៉ាបាទគឺថានៅតែមានជំនឿទេបងប្អូនបាទពិធីគោរពវិញ្ញាណក្ខន្ធបាទយើងឃើញថាប្រជាពលរដ្ឋព្រឹកនេះផងដែរយើងឃើញថាមានវត្តមានលោកអភិបាលខណ្ឌចំការមូនលោកអធិការរងបាទលោកអធិការបាទពិសេសគឺឯកឧត្តមគង់ចម្រើនតំណាងឲ្យខុតកាឡៃរបស់សម្ដេចតេជោហ៊ុនសែនបានអញ្ជើញមកទទួលយកញ៉ាត់ដល់គូមកគ្រឹះរបស់ឯកឧត្តមសិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនេះព្រឹកនេះផងដែរហើយមិនឲ្យសញ្ញាតបងប្អូនធ្វើការដង្ហែទៅទេបាទខ្លាចមានបញ្ហាការកកស្ទះចរាចរណ៍វាធ្វើឲ្យខុសច្បាប់របស់រដ្ឋផងដែរប៉ះពាល់ដល់កិច្ចការសាធារណៈបាទអញ្ចឹងហើយបាទអាដាមគង់ចម្រើនដឹកនាំបាទនឹងអញ្ជើញមកឥឡូវនេះយើងឃើញថាសាច់ញាតិដែលនៅខេត្តព្រៃវែងក៏ធ្វើដំណើរអុជភូកបួងស្រួងហើយក៏វិលដំណើរទៅគេឋានវិញរៀងខ្លួនផងដែរហើយអាដាមគង់ចម្រើនគាត់នឹងផ្ដល់ហើយយើងឃើញថានឹងមានវត្តមានរបស់ប្អូនសិនវិសាលគឺថាបានជួនដំណើរសាច់ញាតិបាទវិលត្រឡប់ទៅគេឋានវិញរងចាំស្ដាប់បាទដំណឹងពីខុតកាឡៃសម្ដេចតេជោហ៊ុនសែនបាទសង្ឃឹមថាបាទគឺថាគាត់បានរៀបចំទៅនេះគាត់នេះជាសាច់ញាតិទេបងប្អូនណាជាសាច់ជាញាតិជាក្មួយជាមីងជាមា
បាទវិលត្រឡប់ទៅដោយសារតែស្រឡាញ់អេដាមស៊ិនសុងបាទកាលពីគាត់នៅមានជីវិតក៏តែងតែប្រស្រ័យតាក់ទងជាមួយនឹងអ្នកភូមិផងលបងជាមួយជាសាច់ជាញាតិជាបងជាប្អូនជាមីងជាមីជាដូនមួយជាទួតមួយអីហ្នឹងគឺថាគាត់បាទគាត់ធ្វើល្អហើយបានគេស្រឡាញ់គាត់ច្រើនបាទជាច្រើនរយគ្រួសារហើយតែប្រជាពលរដ្ឋគាត់អ្នកសាច់ញាតិហ្នឹងគាត់ថាបើសិនជាមិនមានដំណោះស្រាយទេគាត់ថានឹងមកលើក្រោយគឺថាប្រហែលជាច្រើនឃុំបាទដើម្បីទៀមទាបាទការទៀមទានេះមិនមែនជាការទៀមទាឲ្យលើកបំណុលទាំងស្រុងទេបងប្អូនណាមានន័យថាស្របច្បាប់បាទស្របច្បាប់មានន័យថាលោកស៊ិនវិសាលកូនមកកើតសពអេដាមស៊ិនសុងជាដំណក់ឈាមតែមួយគត់របស់អេដាមស៊ិនសុងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជានោះគឺថាចេញមុខបែកភ្លេងទៅចេញមុខសងជំនួសបាទសងជំនួសដែលអ្នកស្រីបាទឡុងសាខនហៅឡុងសាខនជាម្ដាយបង្កើតខុបខិតជាមួយនឹងកូនប្តីមុនហ្នឹងបាទយកលួចយកអចលនៈទ្រព្យជាច្រើនកន្លែងទៅបញ្ចាំធនាគារកាណាឌីយ៉ាអញ្ចឹងសរុប6លានអញ្ចឹងបងស៊ិនវិសាលហ្នឹងគឺចេញសងបាទជំនួសឲ្យគាត់សំណូមពរឲ្យធនាគារកាណាឌីយ៉ាហ្នឹងព្រមទទួលយកសំណងគាត់សងទៅពីព្រោះថាតែផ្ទះនេះបែកធ្លាយរឿងដីច្រើនកន្លែងណាគាត់ថាគាត់នៅដីគៀនស្វាយមួយហ្នឹងលក់18លានដុល្លារបាត់ទៅហើយហើយគ្រាន់តែលក់ហ្នឹងសងមិនអស់ទេបាទមានអាប់ឲ្យគ្រូសាគាត់មកវិញហើយផ្ទះនេះគឺជាមួយផ្ទះគេគាត់ចង់ទុកផ្ទះគេឪពុករបស់គាត់បាទហើយឪពុកគាត់ហ្នឹងបានលាចាក់លោកភូមិគ្រឹះនេះតែម្ដងជាប់នឹងរបងក្រសួងមហាផ្ទៃអញ្ចឹងបានគាត់ខិតខំប្រឹងប្រែងទាំងផ្លូវច្បាប់ទាំងផ្លូវការទូតបាទដើម្បីសំណងបាទហើយគាត់ធ្វើអ្វីស្របច្បាប់តែប៉ុណ្ណោះគ្រាន់តែថាគាត់សុំទទួលអង្វរបាទឲ្យអគ្គនាយកធនាគារកាណាឌីយ៉ាព្រមទទួលយកសំណងហើយគាត់មិនបានខឹងម្ដាយគាត់អីទេឬក៏បងប្អូនសាច់ញាតិគាត់ទេបាទគាត់មិនខឹងទេប៉ុន្តែគាត់ស្រឡាញ់តែជាគេរបស់ឪពុកគាត់បាទទុកបាទអញ្ចឹងហើយបានគាត់ចេញលុយសងចំនួន6លានដុល្លារបងប្អូនច្រើនណាស់បាទហើយបងប្អូនបានស្ដាប់អំពីប្រវត្តិរបស់គាត់ហើយមានគេតាមបាញ់សម្លាប់គាត់នៅកំពង់សោមមានគេចាក់ម្ដាយគាត់នឹងតាមការរៀបរាប់របស់គាត់នឹងចាក់ឃុំឃាំងគាត់នៅក្រោយផ្ទះនោះបាទគឺថាបានសម្ដេចជាស៊ីមជាអន្តរាគមហើយបានសម្ដេចកលាហុំសខេងបានសម្ដេចពិសេសគឺសម្ដេចតេជោសែនបាទកុំអីនឹងជីវិតគាត់មិនដឹងជាយ៉ាងណាទេបាទប៉ុន្តែដោយសារតែគេហៅថាមនុស្សយើងគេហៅថាមានបារមីការពារគាត់ថាទោះបីជាក្របអាការបាញ់ដោយទឹកភ្លៀងលើឡានរបស់គាត់ជីវិតគាត់នៅតែថ្លៃបាទដែលគាត់បានរៀបរាប់បងប្អូនឃើញហើយបាទហើយគណៈពេលនេះខ្ញុំបាទសានមន្តឿនក៏សូមលំអោនកាយគ្រប់លីហើយបងប្អូនឃើញហើយនេះគឺនៅពីមុខនេះមានការតាំងរូបថតបាទតាំងរូបថតហើយបាទខ្ញុំចាប់រូបថតឲ្យបងប្អូនមើលបន្តិចចុះដើម្បីឲ្យចប់ចុងចប់ដើមបាទនេះគឺជារូបថតរបស់អេដាមស៊ិនសុងបាទបាទស៊ិនសុងបងប្អូនស្គាល់ហើយពេលខ្លះក្មេងៗស្គាល់ក្រោយមិនបានស្គាល់ទេនេះអេដាមស៊ិនសុងបាទអេដាមស៊ិនសុងសូមបញ្ជាក់ប្រាប់បងប្អូនជនរួមជាតិផងដែរថាអេដាមស៊ិនសុងជារដ្ឋមន្ត្រីបាទក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាបាទបងប្អូនឃើញហើយនេះទៅលោកបងប្អូនយើងខ្លះអត់បានស្គាល់
បាទហើយគាត់ក៏ជាមិត្តរួមអាវុធបាទអ្នកស្នេហាជាតិវរៈជនបាទគាត់គឺជាវរៈជនខ្មែរអ្នកស្នេហាជាតិពិតពិតបាទរួមមិត្តរួមអាវុធជាមួយនឹងសម្ដេចតេជោសែននេះបងប្អូនឃើញសម្ដេចតេជោសែនបាទនេះសម្ដេចតេជោសែនពីក្មេងបងប្អូនចាំងតិចនេះបងប្អូនឃើញហើយអំសិនសុងបាទអានេះវត្តមានរបស់សម្ដេចតេជោហ៊ុនសែនបាទជាកម្រងរូបថតដ៏កម្របានឃើញហើយជារូបថតកម្រងរូបថតអនុស្សាវរីយ៍100ពាន់អត្តន័យ100ពាន់ខ្លឹមសារជាកម្របានឃើញណាក្មេងក្មេងសកលក្រោយសូមជួយទស្សនាបាទរូបថតនេះគឺជារូបថតសម្ដេចតេជោសែនបាទបងប្អូនឃើញរូបកដាលគឺរូបសម្ដេចតេជោហ៊ុនសែនបាទតេជោហ៊ុនសែនខ្ពស់បាទខ្ពស់ស្លាក់ស្អាតបាទបងប្អូនឃើញសិតតែមើលរូបអាវុធហើយហើយរូបថតនេះក្មេងៗតកក្រោយគេបានឃើញហ៎
បាទគណៈពេលនេះខ្ញុំបាទសានមន្តធឿនក្នុងនាមជាចាងវាងកសែតសំលេងស្នាជាតិក៏សូមថ្លែងអំណរគុណចំពោះវត្តមានអៃដាមអ្នកអង្គការលោកជំទាវបាទអស់លោកសិស្សជាកញ្ញាពិសេសគឺបងប្អូនដែលបានតាមដានសាច់រឿងនេះយើងនឹងតាមដានរឿងនេះដោយភាកចាក់បញ្ចាំងនៅក្នុងកញ្ចក់ទ្រទស្សន៍បាទគណៈពេលនេះខ្ញុំបាទសានមន្តធឿនសូមលំអរកាយគោរពលាដើម្បីស្វែងរកព័ត៌មានថ្មីថ្មីជូនបងប្អូនទៀតបាទរឿងខ្លះគឺមានតាមដានពីរឿងភាករឿងខ្លះមួយភាកចប់បាទរឿងនេះត្រូវតែតាមដានពីរឿងភាកអរគុណបងប្អូនតាមសូមរងចាំតាមដានទាំងអស់គ្នានៅភាកបន្តបាទសូមជម្រាបសួរបងប្អូនជនរួមជាតិជាទីមេត្រីបាទគណៈពេលនេះខ្ញុំបាទសានមន្តធឿនកំពុងធ្វើការផ្សាយផ្ទាល់ចេញពីភូមិមកគ្រឹះបាទរបស់អៃដាមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងអតីតហើយយើងឃើញថាបន្ទាប់ពីខុតកាលៃអៃដាមគង់ចម្រើនមកទទួលញាត់ដល់ភូមិមកគ្រឹះរបស់អៃដាមស៊ិនសុងយើងឃើញថាដំណក់ឈាមតែមួយគត់កូនប្រុសបង្កើតរបស់អៃដាមស៊ិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាកំពុងតែអុចគូបជាមួយនឹងក្រុមគ្រួសារញាតិមិត្តសាច់ញាតិបាទដើម្បីគោរពវិញ្ញាណខន្ធបាទដល់អៃដាមស៊ិនសុងបាទនេះគឺជាកូនស្រីតូលតែមួយរបស់លោកប្អូនសិនពិសាបងខំខាងអ្វីដែលបងខំធ្វើសូមជួយថែសារកូនចៅកុំឲ្យស្ត្រីមើលងាយតើកូនចៅចាប់ពីពីនេះតទៅចាប់ពីពីនេះតទៅកុំឲ្យមានសូមបានតែសុខតែសុខបានទៀតបងខំខាងសារកូនបងខំខាងឲ្យខ្ញុំញ៉ាយទៅលោកបាក់ក្នុងឲ្យខ្ញុំបានខ្ញុំបងខំខាងនឹងគឺថាឲ្យបានលើកូនឲ្យនៅគង់វង្សកុំឲ្យមានអ្នកណាមកលុបលាន់បានហើយការងារនេះគឺសុំឲ្យជួយសម្រួលសម្រាប់ឲ្យដល់សម្ដេចដាច់ចូលឲ្យបានឆាប់រហ័សជាញាប់ឲ្យបានដឹកបងប្អូនអ្នកនឹងចាំមើលផ្លូវនឹងដឹកមើលផ្លូវដែលមកគ្រប់គ្រងដល់បងប្អូននឹងនៅមិនបានព្រោះរឿងតែក្មួយប្របាក់នេះដូច្នេះហើយសុំបងជួយក្នុងរឿងនឹងឲ្យបានសម្រេចជាស្ថាបោបាទនេះសឹកតែសាច់ញាតិនិងក្រុមគ្រួសារញាតិមិត្តបាទទឹកមកបាទបងប្អូនដើម្បីបួងសួងគោរពវិញ្ញាណក្ខន្ធដល់អៃដាមស៊ិនសុងបាទតែជួយគេហៅថាបន្ទន់ចិត្តលោកពុងយាវសាយអគ្គនាយកធនាគារកណានិយាឲ្យព្រមយកទទួលសំណងនៅទឹកប្រាក់ចំនួន6លានដុល្លារសហរដ្ឋអាមេរិកដែលលោកស្រីឡុងសខនហៅឡុងសខនជាភរិយាត្រូវជាម្ដាយរបស់បងច័ន្ទវិសាលគប់ខិតជាមួយនឹងកូនប្រុសបាទប្តីមុនយកទៅបញ្ចាំនៅធនាគារកណានិយាហើយឥឡូវនេះដំណក់ឈាមរបស់លោកសិនសិនសុងបាទគឺលោកសិនវិសាលបាទចេញមុខសងចំនួន6លានដុល្លារជួយចៅចៅមានសន្តិចាំ
បាទយើងឃើញថានៅពីមុខដាក់រូបថតឯដំសិនសុងគេថាមានសែនផ្លែឈើមានចិត្តរូបភាពអនុស្សាវរីយ៍កម្រងអនុស្សាវរីយ៍ជាមួយនឹងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបងប្អូនអាចទស្សនាកម្រងរូបថតអនុស្សាវរីយ៍បាទជាមួយនឹងសម្ដេចតេជោហ៊ុនសែនបាទនេះគឺជាសាច់ញាតិត្រូវជាមីងត្រូវជាអ៊ំត្រូវជាក្មួយត្រូវជាចៅចៅលួតចៅលីរបស់អៃដាមសិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាបាទបួងសួងបាទសូមឲ្យលោកពុងយាវសាអគ្គនាយកធនាគារកណារិយាព្រមទទួលយកសំណង6លានដុល្លារបាទដែលប្អូនសិនវិសាលជាកូនប្រុសបង្កើតដំណក់ឈាមតែមួយគត់បាទដំណក់ឈាមតែមួយគត់របស់អាដាមសិនសុងដែលម្ដាយបង្កើតខុបខិតជាមួយនឹងកូនប្តីមុន3នាក់យកអចលនៈទ្រព្យត្រូវបញ្ចាំនៅធនាគារកណារិយាអត់សារកូនចៅពងធ្វើសម្រោះសំភ្លៀងបាន100មេអេសំភ្លៀងបងបាទបងប្អូនឃើញហើយនេះគឺជាអបិយជំនឿមួយនៅក្នុងសង្គមខ្មែរយើងតែតែមានពិធីបួងសួងបួងសួងបាទដល់ជីដូនជីតាកុងម៉ាបាទគឺថានៅតែមានជំនឿទេបងប្អូនបាទពិធីគោរពវិញ្ញាណក្ខន្ធបាទយើងឃើញថាប្រជាពលរដ្ឋព្រឹកនេះផងដែរយើងឃើញថាមានវត្តមានលោកអភិបាលខណ្ឌចំការមូនលោកអធិការរងបាទលោកអធិការបាទពិសេសគឺឯកឧត្តមគង់ចម្រើនតំណាងឲ្យខុតកាឡៃរបស់សម្ដេចតេជោហ៊ុនសែនបានអញ្ជើញមកទទួលយកញ៉ាត់ដល់ភូមិគ្រឹះរបស់ឯកឧត្តមសិនសុងអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនេះព្រឹកនេះផងដែរហើយមិនឲ្យសញ្ញាតបងប្អូនធ្វើការដង្ហែទៅទេបាទខ្លាចមានបញ្ហាការកកស្ទះចរាចរណ៍វាធ្វើឲ្យខុសច្បាប់របស់រដ្ឋផងដែរប៉ះពាល់ដល់កិច្ចការសាធារណៈបាទអញ្ចឹងហើយបាទអាដាមគង់ចម្រើនដឹកនាំបាទនឹងអញ្ជើញមកឥឡូវនេះយើងឃើញថាសញ្ញាតដែលនៅខេត្តព្រៃវែងក៏ធ្វើដំណើរអុជភូកបួងស្រួងហើយក៏វិលដំណើរទៅគេឋានវិញរៀងខ្លួនផងដែរអីអាដាមគង់ចរានគាត់នឹងផ្ដាល់ហើយយើងឃើញថានឹងមានវត្តមានរបស់ប្អូនសិនវិសាលគឺថាបានជួនដំណើរសាច់ញាតិបាទវិលត្រឡប់ទៅគេឋានវិញរងចាំស្ដាប់បាទដំណឹងពីខុតកាឡៃសម្ដេចតេជោហ៊ុនសែនបាទសង្ឃឹមថាបាទគឺថាគាត់បានរៀបចំទៅនេះគាត់នេះជាសាច់ញាតិទេបងប្អូនណាជាសាច់ជាញាតិជាក្មួយជាមីងជាមា
បាទវិលត្រឡប់ទៅដោយសារតែស្រឡាញ់ឯដំស៊ិនសុងបាទកាលពីគាត់នៅមានជីវិតក៏តែងតែប្រស័យតាក់ទងជាមួយនឹងអ្នកភូមិផងលបងជាមួយជាសាច់ជាញាតិជាបងជាប្អូនជាមីងជាមីជាដូនមួយជាទួតមួយអីហ្នឹងគឺថាគាត់បាទគាត់ធ្វើល្អហើយបានគេស្រឡាញ់គាត់ច្រើនបាទជាច្រើនរយគ្រួសារហើយប្រជាពលរដ្ឋគាត់អ្នកសាច់ញាតិហ្នឹងគាត់ថាបើសិនជាមិនមានដំណោះស្រាយទេគាត់ថានឹងមកលើក្រោយគឺថាមហាជាច្រើនឃុំបាទដើម្បីទៀមទាបាទការទៀមទានេះមិនមែនជាការទៀមទាឲ្យលើកបំណុលទាំងស្រុងទេបងប្អូនណាមានន័យថាស្របច្បាប់បាទស្របច្បាប់មានន័យថាលោកស៊ិនវិសាលកូនមកកើតសពអេដាមស៊ិនសុងជាដំណក់ឈាមតែមួយគត់របស់អេដាមស៊ិនសុងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជានោះគឺថាចេញមុខបែកភ្លេងទៅចេញមុខសងជំនួសបាទទៅសងជំនួសដែលអ្នកស្រីបាទឡុងសាខនហៅឡុងសាខនជាម្ដាយបង្កើតខុបខិតជាមួយនឹងកូនប្តីមុនហ្នឹងបាទយកលួចយកអចលនៈទ្រព្យជាច្រើនកន្លែងទៅបញ្ចាំធនាគារកាណាឌីយ៉ាអញ្ចឹងសរុប6លានអញ្ចឹងបងសិនវិសាលហ្នឹងគឺចេញសងបាទជំនួសហើយគាត់សំណូមពរឲ្យធនាគារកាណាឌីយ៉ាហ្នឹងព្រមទទួលយកសំណងគាត់សងទៅពីព្រោះថាផ្ទះនេះបែកធ្លាយរឿងដីច្រើនកន្លែងណាគាត់ថាគាត់នៅដីគៀនស្វាយមួយហ្នឹងលក់18លានដុល្លារបាត់ទៅហើយហើយគ្រាន់តែលក់ហ្នឹងសងមិនអស់ទេបាទមានអាប់ឲ្យគ្រូសាគាត់មកវិញហើយផ្ទះនេះគឺជាមួយផ្ទះគេគាត់ចង់ទុកផ្ទះគេឪពុករបស់គាត់បាទហើយឪពុកគាត់ហ្នឹងបានលាចាក់លោកភូមិគ្រឹះនេះតែម្ដងជាប់នឹងរបងក្រសួងមហាផ្ទៃអញ្ចឹងបានគាត់ខិតខំប្រឹងប្រែងទាំងផ្លូវច្បាប់ទាំងផ្លូវការទូតបាទដើម្បីសំណងបាទហើយគាត់ធ្វើអ្វីស្របច្បាប់តែប៉ុណ្ណោះគ្រាន់តែថាគាត់សុំទទួលអង្វរបាទឲ្យអគ្គនាយកធនាគារកាណាឌីយ៉ាព្រមទទួលយកសំណងហើយគាត់មិនបានខឹងម្ដាយគាត់អីទេឬក៏បងប្អូនសាច់ញាតិគាត់ទេបាទគាត់មិនខឹងទេប៉ុន្តែគាត់ស្រឡាញ់ដែលជាគេរបស់ឪពុកគាត់បាទទុកបាទអញ្ចឹងហើយបានគាត់ចេញលុយសងចំនួន6លានដុល្លារបងប្អូនច្រើនណាស់បាទហើយបងប្អូនបានស្ដាប់អំពីប្រវត្តិរបស់គាត់ហើយមានគេតាមបាញ់សម្លាប់គាត់នៅកំពង់សោមមានគេចាក់ម្ដាយគាត់នឹងតាមការរៀបរាប់របស់គាត់នឹងចាក់ឃុំឃាំងគាត់នៅក្រោយផ្ទះនោះបាទគឺថាបានសម្ដេចជាស៊ីមជាអន្តរាគមហើយបានសម្ដេចកលាហុំសោកខេងបានសម្ដេចពិសេសគឺសម្ដេចតេជោនសែនបាទកុំអីនឹងជីវិតគាត់មិនដឹងជាយ៉ាងណាទេបាទប៉ុន្តែដោយសារតែគេហៅថាមនុស្សយើងគេហៅថាមានបារមីការពារគាត់ថាទោះបីជាក្របអាការបាញ់ដោយទឹកភ្លៀងលើឡានរបស់គាត់ជីវិតគាត់នៅតែថ្លៃបាទដែលគាត់បានរៀបរាប់បងប្អូនឃើញហើយបាទហើយគណៈពេលនេះខ្ញុំបាទសានមន្តឿនក៏សូមលំអោនកាយគ្រប់លីឲ្យបងប្អូនឃើញហើយនេះគឺនៅពីមុខនេះមានការតាំងរូបថតបាទតាំងរូបថតហើយបាទខ្ញុំចាប់រូបថតឲ្យបងប្អូនមើលបន្តិចចុះដើម្បីឲ្យចប់ចុងចប់ដើមបាទនេះគឺជារូបថតរបស់អេដាមស៊ិនសុងបាទបាទស៊ិនសុងបងប្អូនស្គាល់ពេលខ្លះក្មេងៗស្គាល់ក្រោយមិនបានស្គាល់ទេនេះអេដាមស៊ិនសុងបាទអេដាមស៊ិនសុងសូមបញ្ជាក់ប្រាប់បងប្អូនជនរួមជាតិផងដែរថាអេដាមស៊ិនសុងជារដ្ឋមន្ត្រីបាទក្រសួងមហាផ្ទៃនាសម័យរដ្ឋកម្ពុជាបាទបងប្អូនឃើញហើយនេះទៅលោកបងប្អូនយើងខ្លះអត់បានស្គាល់
បាទហើយគាត់ក៏ជាមិត្តរួមអាវុធបាទអ្នកស្នេហាជាតិវរៈជនបាទគាត់គឺជាវរៈជនខ្មែរអ្នកស្នេហាជាតិពិតពិតបាទរួមមិត្តរួមអាវុធជាមួយនឹងសម្ដេចជួនសែននេះបងប្អូនឃើញសម្ដេចជួនសែនបាទនេះសម្ដេចជួនសែនពីក្មេងបងប្អូនចាំងតិចនេះបងប្អូនឃើញហើយឃើញអារម្មណ៍សិនសុកបាទអានេះវត្តមានរបស់សម្ដេចតេជោហ៊ុនសែនបាទជាកម្រងរូបថតដ៏កម្របានឃើញជារូបថតកម្រងរូបថតអនុស្សាវរីយ៍100ពាន់អត្តន័យ100ពាន់ខ្លឹមសារជាកម្របានឃើញនៅក្មេងក្មេងសកលក្រោយសូមជួយទស្សនាបាទរូបថតនេះគឺជារូបថតសម្ដេចតេជោហ៊ុនសែនបាទបងប្អូនឃើញរូបកដាលគឺរូបសម្ដេចតេជោហ៊ុនសែនបាទតេជោហ៊ុនសែនខ្ពស់បាទខ្ពស់ស្រឡះស្អាតបាទបងប្អូនឃើញសិតតែមើលរូបអាវុធហើយហើយរូបថតនេះក្មេងៗចកក្រោយគេបានឃើញហើយyou
បាទគណៈពេលនេះខ្ញុំបាទសានមន្តឿនក្នុងនាមជាចាងវាងកសែតសំលេងស្នាជាតិក៏សូមថ្លែងអំណរគុណចំពោះវត្តមានអៃដាមអ្នកអង្គការលោកជំទាវបាទអស់លោកសិស្សជាកញ្ញាពិសេសគឺបងប្អូនដែលបានតាមដានសាច់រឿងនេះយើងនឹងតាមដានរឿងនេះដោយភាកចាក់បញ្ចាំងនៅក្នុងកញ្ចក់ទ្រទស្សន៍បាទគណៈពេលនេះខ្ញុំបាទសានមន្តឿនសូមលំអរកាយគោរពលាដើម្បីស្វែងរកព័ត៌មានថ្មីថ្មីជូនបងប្អូនទៀតបាទរឿងខ្លះគឺមានតាមដានពីរឿងភាករឿងខ្លះមួយភាកចប់បាទរឿងនេះត្រូវតែតាមដានពីរឿងភាកអរគុណបងប្អូនតាមសូមរងចាំតាមដានទាំងអស់គ្នានៅភាកបន្ត